នៅសាលប្រជុំសាលាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019មានធ្វើពិធីផ្សព្វផ្សាយសារាចរណែនាំរបស់រាជរដ្ឋាភិបាលស្ដីពីការចាត់វិធានការថែរក្សាទឹកទុកក្រោមអធិបតីភាពអាយ៉ាដាមពេញសច្ចៈរដ្ឋលេខាធិការតំណាងដល់ខ្ពង់ខ្ពស់អាយ៉ាដាមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមដោយមានការចូលរួមពីមន្ត្រីជំនាញធនធានទឹកអភិបាលក្រុងស្រុកទាំង7និងមេឃុំចៅសង្កាត់ទាំង49ទូទាំងខេត្តពោធិ៍សាត់បន្ទាប់ពីមតិស្វាគមន៍របស់លោកអឹងកឹមលៀងអភិបាលរងនៃគណៈអភិបាលខេត្តរួចមកអាយ៉ាដាមអ្នកដាងអនុរដ្ឋលេខាធិការក្រសួងធនធានទឹកនិងឧតុនិយមបានអានសារាចរណែនាំរបស់រាជរដ្ឋាភិបាលលេខ11សរណណចុះថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2019ដែលមានខ្លឹមសារថាយោងតាមការព្យាករណ៍ក៏ដោយស្ថានភាពជាក់ស្ដែងបានបង្ហាញយ៉ាងច្បាស់ថាក្នុងឆ្នាំ2019ព្រះរាជាណាចក្រកម្ពុជាក៏ដោយបណ្ដាប្រទេសក្នុងតំបន់បានទទួលរងឥទ្ធិពលយ៉ាងធ្ងន់ធ្ងរពីបាតុភូតអេនីណូដោយបានបង្កឲ្យមានកត្តាអវិជ្ជមានជាច្រើនដូចជាធាតុអាកាសមានសភាពក្តៅហួតហែងខ្លាំងរដូវវស្សាមកដល់មានភាពយឺតយ៉ាវរបាយទឹកភ្លៀងមានភាពរអាក់រអួលមិនស្មើគ្នារបបទឹកទន្លេមេគង្គមានការប្រែប្រួលខ្លាំងពិសេសចំនួនមានតែមួយលើកហើយបន្ទាប់មកក៏បានស្រកចុះជាបន្តបន្ទាប់ដល់កម្រិតទាបបំផុតមួយដែលមិនធ្លាប់ជួបប្រទះក្នុងរយៈកាលកន្លងមកបើទោះបីចាប់ពីខែកក្កដាឆ្នាំ2019បាតុភូតអេនីណូបានថមថយឥទ្ធិពលជាបណ្ដាបណ្ដាទន្ទឹមនឹងអាងទឹកនាពេលកន្លងមកបានរសារទឹកទុកស្ទើរតែ 100% ក្នុងក្របខ័ណ្ឌទូទាំងប្រទេសយ៉ាងណាក្ដីបញ្ហាគ្រប់គ្រងនិងប្រើប្រាស់ទឹកនៅតែត្រូវបានចាត់ទុកជាអាទិភាពដើម្បីបម្រើឲ្យស្រូវធ្ងន់ចុងវស្សាស្រូវរដូវប្រាំង 2019-2020 និងការប្រើប្រាស់ប្រចាំថ្ងៃរហូតដល់មានភ្លៀងកក់ខែនាឆ្នាំថ្មីយោងលើស្ថានភាពដោយបានជំរាបជូនខាងលើរាជរដ្ឋាភិបាលសូមធ្វើការណែនាំដោយខាងក្រោម1ការងារបង្កបង្កើនផលស្រូវរដូវប្រាំងក្នុងឆ្នាំ 2019-2020 គឺអាចធ្វើបានតែមួយដងប៉ុណ្ណោះដោយមិនអាចធ្វើស្រែប្រាំងលើកទី2បានទេបើទោះបីទឹកនៅតាមបណ្ដាអាងដែលបានរក្សាទុកនិងកន្លែងមួយចំនួនដែលមានទឹកជាធម្មជាតិក៏ដោយគួរគប្បីរក្សាទឹកទាំងនោះទុកសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងការដាំដំណាំរួមផ្សំផ្សេងៗទៀតក្រៅពីស្រូវ2ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវចូលរួមចាត់វិធានការថែរក្សាទឹកទុកឲ្យបានល្អដើម្បីផ្គត់ផ្គង់សម្រាប់តែការប្រើប្រាស់ប្រចាំថ្ងៃតែប៉ុណ្ណោះរហូតដល់ពេលមានភ្លៀងធ្លាក់ល្អប្រសើរឡើងវិញអាយ៉ាដាមពេញសច្ចៈសូមឲ្យអភិបាលក្រុងស្រុកនិងមេឃុំចៅសង្កាត់ទាំងអស់ផ្សព្វផ្សាយបន្តដល់ប្រជាពលរដ្ឋតាមមូលដ្ឋានរបស់ខ្លួនឲ្យបានជាក់លាក់ដើម្បីអនុវត្តតាមសារាចរណែនាំរបស់រាជរដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពម្យ៉ាងវិញទៀតមន្ទីរជំនាញនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់មេតាជួយសម្របសម្រួលដោយពិនិត្យលទ្ធភាពជាក់ស្ដែងអំពីតម្រូវការប្រើប្រាស់ទឹករបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានផ្ទាល់ដោយមានភាពបត់បែនស្មើភាពគ្នាពិសេសណែនាំឲ្យពួកគាត់ចេះប្រើប្រាស់ទឹកដោយមានការសន្សំសំចៃខ្ពស់ជៀសវាងការបង្ហូរដាក់ស្រែហូរហៀរចោលគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនឬមានចេតនាបូមទឹកដើម្បីចាប់យកត្រីជាដើម